បាទស្វាគមន៍បងប្អូនអេ8ម៉ោងថ្មីថ្មីនេះបងប្អូនបងរាកូនខ្មែរណា Facebook របស់គាត់ឈ្មោះបងរាកូនខ្មែរបងប្អូនមានចំណាប់អារម្មណ៍រឿងដាក់ឡានជួលណាអញ្ចឹងគេត្រូវការជួលឡានសាំយ៉ុងជួលឲ្យដឹកសិស្សនៅអង្គស្នួលបន្ទាន់បាទហើយនៅនេះគាត់ថាបតិបច្ចៈគាត់ថាប្រាក់ខែល្អបាទអត់តាន់បច្ចៈប្រាក់ខែប្រមាណទេអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ជួលឡានម៉េះដាក់ក្នុងសាលាអឺបងប្អូនអាចតាក់ទងតាមឆាតបាទ Facebook គាត់បានឈ្មោះបងរាកូនខ្មែរគាត់អត់មានបច្ចៈដាក់លេខទូរស័ព្ទបងប្អូនក្នុងនេះបាទអញ្ចឹងអឺហើយយីបាក់តាក់ទងតិចផងហ្នឹងយើងបងប្អូនសាក់តាក់ទងមើលបាទបងប្អូនដែលមានចំណាប់អារម្មណ៍ណាតាក់ទងទៅ Facebook គាត់ផ្ទាល់បាទខ្ញុំឃើញវារៀងល្អដែរបងប្អូនហ្នឹងល្អដែរបាទដាក់នៅសាលាអញ្ចឹងអឺហើយប្រាក់ខែក៏អត់បច្ចៈបងតោះឡើងថាគាត់អត់បច្ចៈដាក់លេខទូរស័ព្ទឲ្យយើងអញ្ចឹងណាយើងបាក់តាក់ទងទាំងហ្នឹងហើយបងប្អូនតាក់ទងតាម Facebook មើលគាត់អត់ដាក់ចំហើយតាក់ទងតាម Facebook ទៅលឿនដែរបាទប្រហែលម៉ោងមុនអញ្ចឹងបងប្អូនប្រញាប់រស់រាន់ឡើងបាទចំនួនមានកំណត់វាមិនចេះតែមានទេបាទឱកាសនៅថ្ងៃទី28ខែសីហាបងប្អូនណាតាក់ទងលឿនបាទឱកាសល្អ